រឿងព្រំដែនខាងកើតកងកម្លាំងនៃកងឯកភាពស្ថាបនាថ្នល់ស្ពានកំពុងមមាញឹកស្ថាបនាផ្លូវក្រវាត់ព្រំដែនបើទោះដល់ផ្លូវរដូវធ្លាក់ភ្លៀងសកម្មភាពបងប្អូនកងកម្លាំងនៃកងឯកភាពស្ថាបនាថ្នល់ស្ពានរបស់បញ្ជាការដ្ឋានវិស្វកម្មអគ្គបញ្ជាការកំពុងមមាញឹកលើការស្ថាបនាផ្លូវក្រវាត់ព្រំដែននៅទិសនិរតីដោយប្រើប្រាស់មូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនផ្ដោតលើការកសាងផ្លូវក្រវាត់ព្រំដែនក្រោយការបង្កើតមូលនិធិនាថ្ងៃទី26ខែសីហាឆ្នាំ2024ប្រជាពលរដ្ឋខ្មែរគ្រប់ស្រទាប់វណ្ណៈនិងគ្រប់ទិសទីបានស្ម័គ្រចិត្តបរិច្ចាគថវិកាតាមលទ្ធភាពរបស់ពួកគេចូលរួមក្នុងមូលនិធិនេះត្រឹមថ្ងៃទី31ខែតុលាឆ្នាំ2024ពោលគឺរយៈពេល66ថ្ងៃមូលនិធិទទួលបានថវិកាពីសប្បុរសជនគ្រប់ស្រទាប់វណ្ណៈជិត27លានដុល្លារអាមេរិកសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីបានចាត់ទុកការចូលរួមនេះគឺជាវិភាគទានដ៏មានតម្លៃបំផុតនិងមិនអាចកាត់ថ្លៃបានឡើយហើយក៏ជាការឆ្លុះបញ្ចាំងអំពីទឹកចិត្តមនសិការស្នេហាជាតិមាតុភូមិរបស់ជនរួមជាតិដែលតែងតែត្រៀមខ្លួនជានិច្ចក្នុងការបូជាលះបង់គ្រប់បែបយ៉ាងក្នុងមហាចលនាជាតិដើម្បីបុព្វហេតុកសាងការពារនិងអភិវឌ្ឍជាតិមាតុភូមិកម្ពុជាដោយឈរលើមូលដ្ឋាននិងស្មារតីនៃខឿនការពារជាតិរបស់ប្រជាជននៅគ្រប់កាលៈទេសៈសូមបញ្ជាក់ថាការកសាងផ្លូវក្រវាត់ព្រំដែនត្រូវបានរាជរដ្ឋាភិបាលកម្ពុជាយកចិត្តទុកដាក់ហើយបានអនុវត្តចាប់ពីឆ្នាំ1994មកម្ល៉េះក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនគិតចាប់ពីឆ្នាំ1994ដល់ឆ្នាំ2023ការកសាងផ្លូវក្រវាត់ព្រំដែនសម្រេចបានប្រវែង 2.615 គីឡូម៉ែត្រស្មើនឹង 88.10% និងបោសសម្អាតមីនយុទ្ធភណ្ឌមិនទាន់ផ្ទុះជិត 30,000 ហិកតាផ្លូវក្រវាត់ព្រំដែនដែលមិនទាន់បានសាងសង់នៅសល់ប្រមាណជាង 51.90%